អ្នកស្រីសុកជាលៀងខ្ញុំជ្រើសរើសបុគ្គលិកខ្ញុំមើលតែពីចំណុចទេតើពីចំណុចនោះមានអ្វីខ្លះបុគ្គលិកគឺជាបេះដូងរបស់ក្រុមហ៊ុនតបិតក្រុមហ៊ុនបទ្វីឬក៏ដំណើរការអាស្រ័យសំខាន់ទៅលើបុគ្គលិកតើបុគ្គលិកល្អត្រូវមានគុណសម្បត្តិអ្វីខ្លះ អ្នកស្រីសុកជាលៀងអគ្គនាយកក្រុមហ៊ុន ECO GREAT MEKONG SOLUTION ដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធចំនួន 3 បានផ្តល់បទសម្ភាសន៍ដល់សារព័ត៌មាន Cambonomist ថាក្រុមហ៊ុនរបស់លោកស្រីបានជ្រើសរើសបុគ្គលិកដោយផ្អែកទៅលើចំណុច 2 គឺទេពកោសល្យនិងភាពស្មោះត្រង់អ្នកចំនួន 34 ឆ្នាំរូបនេះបានបញ្យល់ដូចនេះថា វិជាផលលំបាកដែរព្រោះកន្លងមកនិស្សិតជាច្រើនចេញពីសាលាគាត់ថាអត់ការងារធ្វើដោយឡែកក្រុមហ៊ុនវិញគាត់ជ្រើសបុគ្គលិកមិនបានសម្រាប់ក្រុមហ៊ុនខ្ញុំឲ្យឱកាសច្រើនលើទេពកោសល្យនិងភាពស្មោះត្រង់ខ្ញុំនឹងយកពួកគេមកបណ្ដុះបណ្ដាលព្រោះខ្ញុំជឿថានរណាក៏អាចរៀនបានដែរអ្នកជំនួញពហុវិស័យនេះបានបន្ថែមថា ដូច្នេះខ្ញុំឲ្យឱកាសគាត់បន្តបណ្ដាលគាត់ធ្វើរបៀបនេះវិចាយពេលប៉ុន្តែភាគច្រើនមិនសូវខុសទេយើងដាក់គាត់ឲ្យធ្វើការចំទេពកោសល្យរបស់គាត់និងរៀបចំយុទ្ធសាស្ត្រឲ្យគាត់នៅជាមួយយើងបានយូរបើតាមសហគ្រិនស្ត្រីរូបនេះបើសិនបុគ្គលិកចាក់ចេញពីក្រុមហ៊ុនរបស់ខ្លួននៅពេលមានសមត្ថភាពទៅបើកអាជីវកម្មផ្ទាល់ខ្លួន លោកស្រីមានតែគ្រប់គ្រងនិងជួយជំរុញឬសហការគ្នាជាមួយពួកគេដើម្បីឲ្យពួកគេអាចបើកក្រុមហ៊ុនខ្លួនឯងព្រោះនេះវាប្រធ្វើធ្វើការថ្មីរបស់លោកស្រីលោកស្រីបញ្ជាក់ដូចនេះនៅពេលគាត់មានសមត្ថភាពបើចង់បង្កើតអាជីវកម្មខ្លួនឯងយើងគ្មានគំនិតអាចអន់ស្រពន់ចិត្តថាគាត់ចេញពីយើងទៅធ្វើអ្វីផ្សេងនោះទេកន្លែងណាដែលយើងគិតថាអាចក្រោបាន យើងរួញគាត់នឹងគាំទ្រគាត់ព្រោះនៅពេលប៊ីសនេសយើងក្រោគាត់នឹងសផតយើងវិញព្រោះគាត់ចេញពីប្រភពតែមួយនៅក្នុងសង្គមប៊ីសនេសយើងត្រូវសផតគ្នាមិនមែនប្រកួតប្រជែងគ្នានោះទេហើយនេះគឺជាគំរូរបស់ខ្ញុំ